បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះវិលមកជួបខ្ញុំទៀតហើយ Channel ពុក PASSAPP បងប្អូនបាទបាទបើសិនបងប្អូនចង់បានកង់3មួយទឹកទឹកដែលតម្លៃសមរម្យមានការធានាយូរកុំភ្លេចចូលក្នុង Channel ពុក PASSAPP បងប្អូនមកមានច្រើន model ដែលបងប្អូនកំពុងជ្រើសរើសបងប្អូនបាទបាទថ្ងៃនេះគឺមានបាច់ចាយ LED020 សម្រាប់ការចាញ់លក់បាទបងប្អូនបាទគឺតម្លៃពិសេសជូនកង់3ស្អាតការ៉ាត់ A តែម្ដងបងប្អូនបាទបាទចំណែកសាខាវិញគឺនៅសាខាអ៊ីអន2បាទមានទិញលក់កង់3ឥណ្ឌានិងជួសជុលកង់3ឥណ្ឌាបងប្អូនបាទមានការបង់លុះជូនបងប្អូនទៀតបងប្អូនអាចជំនាក់ដំណងមកលេខ3ប្រព័ន្ធខាងក្រោមផ្លាកយីហោក៏បានខាងក្រោមវីដេអូរបស់ខ្ញុំក៏បានបាទបងប្អូនបាទបងប្អូនបើសិនបងប្អូនចង់បានកង់3អីអាចជំនាក់ដំណងមកលេខទូរស័ព្ទទាំង3ប្រព័ន្ធនេះបានឬក៏អាចខលសាកសួរពីតម្លៃផ្សេងផ្សេងនឹងការបង់រំលោះផ្សេងផ្សេងបងប្អូនបាទបាទថ្ងៃនេះគឺមានម៉ាកបាច់ចាច់ LED 020បងប្អូនបាទបំពាក់ដោយបំពូល LED ភ្លឺផ្លូវច្បាស់នឹងពេលយប់បងប្អូនបាទបាទកង់3នេះគឺស្អាតមែនតើដូចបងប្អូនមើលក្នុងរូបអញ្ចឹងគឺចាំងផ្លែតែម្ដងបងប្អូនបាទអត់មានបុកមានប៉ះអីទេបាទគឺកង់3ក្រិត A ស្អាតមួយជុំបាទដែលប៉ះសោមចំណែក0វិញគឺខ្ពស់មែនតើបងប្អូន020តែម្ដងបងប្អូនបាទបាទបងប្អូនរੂរាន់ឡើងអាចជំនាក់ទំនងលេខទូរស័ព្ទ3ប្រព័ន្ធក្រោមនេះចំណែកតម្លៃវិញគឺពិសេសជូនមែនតើបងប្អូនបាទខ្ញុំអាចរៀបរាប់នៅក្នុងនឹងបានទេបងប្អូនអាចមើលខាងក្រោមវីដេអូរបស់ខ្ញុំបានបាទចំដាក់ខាងក្រោមវីដេអូនេះបានបាទបាទកង់3គឺមានចុះមានឡើងបងប្អូនបាទជំនាក់ទំនងមកលេខទូរស័ព្ទនឹងបានបងប្អូនបាទបាទចំណែកបងវងកង់វិញគឺនៅស្អាតមែនតើកាឡាជ្រឹងជ្រឹងបងប្អូនបាទយើងប្រើប្រាស់តែមុខបានយូរមែនតើគឺនៅប្រយតែម្ដងបងប្អូនបាទគឺកង់នេះគឺ 90% អីថ្មីបងប្អូនបាទបាទចំណែកម៉ាស៊ីនវិញអត់ដែរប៉ះសោទេបងប្អូនបាទគឺស្អាតម៉ាស៊ីនធានាជូនបាទមានធានាជូនរយៈពេល1ខែទៅ2ឆ្នាំតែម្ដងបងប្អូនបាទអរគុណសម្រាប់ការតាមដានវីដេអូពូប៉ាសេបសូមអរគុណបងប្អូនបាទ